ចំណាយលុយអស់2000រៀលទិញបានបន្លែឡើងមកថោះហើយបន្លែនេះគឺជាផ្ទីអំពុមីងចាផ្ទីនេះគឺស្រស់មែនតើហើយទិញមកនេះហ่าអូនអេនជីរីកាក៏អត់ចេះញ៉ាំផ្ទីទេនិយាយពីថាអើយអ្នកម្ដាយនេះរោនឹកអើយរោនឹកឥឡូវនេះច្រាំផ្ទីឲ្យម៉ត់ច្រាំហើយឡើងវល់មុខខ្ញាល់ហ្មងបងប្អូនខ្ញុំចាញ់ក្លិនផ្ទីហើយបើនិយាយពីគ្រឿងផ្សំខ្ញុំដាក់តែម្សៅស៊ុបជាមួយស្ករសហើយនឹងម្រេចនឹងដាក់ដើម្បីកាត់ក្លិនព្រោះថាខ្លាចកូនញ៉ាំអត់កើតព្រោះខ្លួនឯងធំចង់បានហ្មងកូនទីរជាស្ដាយបាត់អាក្លិនទីនោះអស់ហើយចាឥឡូវខ្ញុំមកប្រឡាក់ជាមួយនឹងត្រីសាម៉ុនត្រីសាម៉ុននេះដាក់ទឹកត្រីបន្តិចរដីបន្តិចចាហើយបន្ថែមស្ករបន្តិចអឺសម្រាប់អូនជីលីកាគឺគាត់ចេះញ៉ាំបន្លែមិនងាយទេឫសណាស់បើសក់អីបើឆៅញ៉ាំហើយបន្លែផ្សេងផ្សេងវិញហើយខ្ញុំចម្លែកត្រង់មួយថាអស់បន្លែខ្ញុំយកមកចំអិនហើយគាត់អត់ចេះញ៉ាំទេតែបើថាញោមស្រស់ស្រស់ឆៅឆៅគាត់ចេះញ៉ាំវិញតែបើញោមឲ្យគាត់ញ៉ាំរហូតមិនកើតទេអញ្ចឹងមានរោគធីផ្សេងហើយខ្ញុំអត់នឹកឃើញពេលដល់កុហកកូនខ្ញុំមិនដឹងថាកុហកកូនដល់ពេលណាមិនដឹងកុហកដល់គាត់ធំប៉ុណ្ណាទេនេះបើដងហ្នឹងតើតកុហកបានញ៉ាំមានជាតិបន្លែចូលហើយឃើញបងប្អូនឃើញពងទាជាមួយផ្ទីហ្នឹងតិចប្រាប់ពងទាជាមួយផ្ទីតើយូរមិនញ៉ាំប្រាប់តស៊ូស៊ីស៊ូស៊ីតែមានថាកុហកចឹងហើយដាក់ចូលមាត់ទៅអត់ឆ្ងាញ់ញ៉ាំទេណាតើឆ្ងាញ់ដែរតែនិយាយការប៉ាត់ផ្ទីជាមួយពងទានេះឆ្ងាញ់មែនបាត់អាក្លិនដែរខ្ញុំវល់មុខពេលរញច្រាំនឹងតាណាអស់ទៅឡើងឈ្ងុយហ្មងបាក់បន្ទូកូនណាមកពីម្ដាយមិនទៅចូលចិត្តបន្លែដែរជាស្ដែងផ្ទីហ្នឹងគឺខ្ញុំអត់ចេះញ៉ាំហ្មងអត់ចេះញ៉ាំសោះហ្មងហើយមូលហេតុដែលខ្ញុំអត់ចេះញ៉ាំផ្ទីហ្នឹងដោយសារអីខ្ញុំធំក្លិនអត់បានហ្មងក្លិនវាហ្នឹងវារវល់វល់មុខមិនទេឥឡូវនេះខ្ញុំចេះញ៉ាំហើយដោយសារខ្ញុំយកផ្ទីហ្នឹងឆាជាមួយសាច់ជ្រូកទៅហើយខ្ញុំសាកញ៉ាំទៅញ៉ាំចូលមកឡើងឆ្ងាញ់ហើយឡើងឈ្ងុយអត់ធំក្លិនដូចពេលនៅស្រះហើយខ្ញុំមិនដឹងថាមូលហេតុអីបានផ្ទីហ្នឹងពេលឆ្អិនទៅជាឈ្ងុយញ៉ាំទៅឆ្ងាញ់ហើយទៅពេលអត់ទាន់ឆ្អិនទៅជាធំក្លិនកពុលអត់ដឹងថាមូលហេតុអីដែរនេះបងប្អូនណាដឹងប្រាប់ខ្ញុំផងហើយអត្ថបទថ្ងៃហ្នឹងគឺនិយាយតែផ្ទីសុទ្ធហ្មងនេះអត់មានបាននិយាយស្អីគេឲ្យផ្ទីទេដសារតែផ្ទីហ្នឹងគឺជាបន្លែបៃតងហើយបន្លែម្យ៉ាងដែលមានសារជាតិដែកច្រើនអញ្ចឹងបានខំព្យាយាមឲ្យកូនបានញ៉ាំបានច្រើនទៅបំពេញជាតិដែកក្នុងរាងកាយគាត់ព្រោះគាត់តាំងពីតូចមកគាត់អត់សូវប៉ុនរឿងបន្លែអញ្ចឹងហើយខ្លាចគាត់ខ្វះជាតិដែកអញ្ចឹងខំបំពេញជាតិដែកទៅវិញដើម្បីមានគ្រាប់ឈាមក្រហមនិយាយចង់ច្បាស់នេះខ្ញុំថតដាក់អញ្ចឹងបងប្អូនទាំងនេះមើលលោចង់ធ្វើឲ្យកូនញ៉ាំអញ្ចឹងណាអត់បាក់ទេអូផ្លេចប្រាប់មួយទៀតម៉ាមីដែលចង់ធ្វើឲ្យកូនញ៉ាំអាចដាក់ប៊ឺបានណាមិនបាច់ប្រើខ្លាញ់ទេសម្រាប់បងប្អូនដែលមានកូនអត់ចេះញ៉ាំបន្លែអាចសាកធ្វើវិធីនឹងបានហើយក៏គាត់ថាស៊ូស៊ីទៅក៏គាត់ក៏ហក់ទៅហក់ឲ្យគាត់បានញ៉ាំតើមិនហក់ដើម្បីមិនល្អណាហក់ឲ្យល្អតើដល់ពេលគាត់ធំទៅគាត់ដឹងហើយបញ្យល់ទៅគាត់ទៅសារគាត់នៅក្មេងអញ្ចឹងយើងពិបាកបញ្យល់គាត់អញ្ចឹងមានរោគវិធីនឹងឯងនេះហើយបើកន្លែងនេះវិញគេឃើញវីដេអូអាសក់វែងរបស់គេនេះគេទាចង់បានសក់វែងវិញគេថាម៉ាក់កូនចង់បានសក់អញ្ចឹងអើយម៉ាក់កាត់ហើយជ្រុលបាត់ហើយកូនអើយធំតិចទៀតទៅដល់មកវិញហើយអរគុណអ៊ំមីង